អត់សុំណាសុំចិត្តទៅណាសុំចិត្តទៅបងសូមអធិស្ឋានអញ្ចឹងដល់ទៅពេលអញ្ចឹងទៅអត់ចេះស្ដាប់ពីហេតុផលជឿទៅលើឪគាត់ថាឪនឹងល្អកូននឹងវាខូចឯងមិនអីទេដល់ទៅពេលគ្នាប្រាប់ពីហេតុផលថាគ្នាអត់ស្ដាប់អាចមានអញ្ចឹងញាតិញោមគ្នាប្រាប់ហេតុផលជាមួយពីអត់ស្ដាប់ទេហើយជាពលថាកូនដោះសារដល់ចុះទៅចង់ជាចង់តែថាអញ្ចឹងអាអ្នកនៅជាមួយនឹងវាត្រូវអីគេវាត្រូវជាមានសម្ពាធដោយសារតែឪនឹងគំនិតមិនសូវល្អនិយាយថាកូននឹងមកពីណាពីណីឲ្យមួយខែត្រឹម2 300ដុល្លារមួយលានមួយលានជាងនេះនិយាយថាអូមួយឆ្នាំមកម្ដងណាអូខ្ញុំបានឆ្ងាយនឹងឯងហើយនេះម៉ែម៉ែ មែន ដល់នឹងមានចឹងទេ មែន មានដល់មានចឹងឈប់រករកសោពីកូនឆ្ងាយឆ្ងាយឆ្ងាយប៉ុន្តែក៏នឹកថាអាកូននៅចិត្តខ្លួនគាត់នេះ អា អត់ កូននៅ មានលុយកាក់រាប់រយរាប់ពាន់ដុល្លារឲ្យគាត់ក៏ពិតមែន ថាគ្មានចេះ ទីសម្រាប់ទីសម្រានទីដេកទីអង្គុយអាហារហូបចុកបាយទឹកនំចំណីកៅអៅស្លៀកពាក់ពេលឈឺកកាត់ទូឡើងវាមានកូនបងនៅឯពេញណាក៏ជួយបានដូចកូននៅគៀបគ្នានេះ គាត់ណា មែនអត់ញាតិញោមមែនអត់ ច្រិញ ដូច្នេះស្រឡាញ់កូនកុំរួមប្រយោជន៍អាកូនណាឲ្យល្អអាកូនណាមិនឲ្យនឹងអាក្រក់ចិត្តវាមិនបាននៅពេលណាដែលគេធ្វើគុណជាមួយនឹងយើងច្រើនយើងជាឪពុកម្ដាយយើងមានគុណចំពោះកូនចៅប្រុសស្រីហើយក៏ប៉ុន្តែក៏ត្រូវឃើញពីគុណដែលកូនបានធ្វើទៅលើយើងផងតែបាននេះម៉ែម៉ែនឹងថាចំពោះម៉ែឪខុសខុសចឹងណាម៉ែឪល្អល្អគេមិនថាទេស្ដាប់បានយីលោកវិស័យមកទេសនាអញ្ចឹងទេអាត្មាទេអញ្ចឹងឲ្យអាត្មាមកដល់ទេមិនរឿងហ្នឹងវាមានទស្សនវិជ្ជានៅក្នុងសង្គមហ្នឹងនឹងអញ្ចឹងអញ្ចឹងកាលណាដែលមនុស្សយើងរស់នៅមិនមានមេត្តាធម៌យើងឃើញឯងឃើញមានវិវាទទេសប្តាហ៍ប្តីវាយប្រពន្ធប្រពន្ធវាយប្តីម៉ែវាយម៉ែសម្លាប់កូនកូនសម្លាប់ម៉ែកាប់សម្លាប់គ្នាពីវាទៀតកើតដោយសារតែមនុស្សអត់មានធម៌ជាគ្រឿងរលឹកពិចារណានឹងឯងដូច្នេះក្នុងការដែលយើងរស់នៅបានភាពជាមនុស្សនេះសូមពុទ្ធបរិស័ទបានពិចារណាថាដោយអំណាចនៃបុណ្យជាអ្នកហត់ផល បើឡើងជុំបាន ប្រសិនបើអត់មានបុណ្យទេណាញាតិញោមអត់អាចមកអង្គុយស្ដាប់ព្រះអង្គពិសីទេសនាកខ្ញុំខ្ញុំអញញឹមអញញែមសើចដាក់អាត្មាអីចឹងទេដោយសារតែមានបុណ្យនឹងឯងដូច្នេះប្រសិនបើយើងមានជីវិតរស់នៅវាអាស្រ័យដោយបុណ្យជាគ្រឿងហុចផលឲ្យហើយសូមចេះប្រើប្រាស់នៅជីវិតនេះឲ្យសមតម្លៃនៃការរស់ដែលបុណ្យបានហុចផលមកឲ្យយើងទឹកសក់កុំតន់ចៃបងកុំតន់ចៃអីញាតិញោមមិនតន់ស្រីពេកទេណាទឹកសក់ទុកសិនកូនទុកសិនចាស់ឥឡូវតែទឹកសក់អញម្ដងហ្នឹងលេចបានស្ដាប់លោកទេឡើយក្រេណាក្រេក្រេណាក្រេណាក្រេក្រេណាលោកចប់លោកទេសចប់កាលណាអញចប់ជាមួយនឹងលោកដែរអញ្ចឹងត្រូវចេះប្រើប្រាស់នៅជីវិតនេះឲ្យបានសមតម្លៃនៃការរស់ដែលបងហិតផលមកឲ្យញាតិញោមមើលជីវិតរបស់យើងរស់នៅឥឡូវនេះណាប្រសិនបើយើងមិនមានមេត្តានៅក្នុងចិត្តនឹងទេណាមិនមានការស្រឡាញ់មិនមានការអនុគ្រោះមិនមានការអាណិតអាសូរគ្នាមិនមានធម៌ជាគ្រឿងពិចារណាទេរស់នៅអត់មានក្តីសុខទេញាតិញោមមើលពីមុនសក់យើងខ្មៅអត់ចុះឥឡូវសក់យើងមិនដែរសអ្នកខ្លះមិនគាត់សពេកទេតែរៀងអំបិលម្រេចសក់អំបិលម្រេចសក់ហ្នឹងខ្លះក៏មកឆាំងដែរណាក៏មកឆាំងឲ្យវាបាត់សដែរប៉ុន្តែខំប្រឹងលាបថ្នាំលាបបាន2ថ្ងៃសគល់លាបទៀតលាបឡើងលាបចុះលាបគ្នាកោថ្វាយព្រះព្រះចាំទទួលតែរបស់ចាស់ចាស់ហ្នឹងអញ្ចឹងយើងគិតថាម៉េចអាយុយើងច្រើនដល់ប៉ុណ្ណឹងហើយមិនមែនអាយុតិចទេដូច្នេះប្រសិនបើយើងចំណាយជីវិតរបស់យើងប្រព្រឹត្តទៅនៅរឿងអកុសលផ្សេងផ្សេងមានអត់សមទៀតហ្នឹងហើយយកមកឡើយអាយុប្រហែលដែរយើងប្រុសអាយុប៉ុន្មានចិត្តជាយើងប្រុសអាយុប៉ុន្មានដែរ8ដែរ8ទៅមើលហើយ80ឆ្នាំហើយ70ឆ្នាំហើយ60ឆ្នាំហើយនេះយើងគិតថាយើងនៅបានប្រហែលទៀតមែនទេមិនមែនធ្វើបន់ចម្រើនបញ្ជូនចឹងហើយស្រាប់តែអាយុវាបានវែងដោយការធ្វើនឹងអត់ទេណាអាស្រ័យទៅលើកម្មដែលយើងបានសាងហ្នឹងអ្នកខ្លះតវ៉ាមួយអាត្មាចឹងហេបន់ចម្រើនបញ្ជូននោះគេធ្វើដើម្បីឲ្យអាយុវាច្រើនអ អញ្ចឹងវាមិនត្រូវទេអាត្មាថាចុះអាត្មាថ្ងៃទៅបាត់ដំបងដើមខែទិញបុណ្យចម្រើនជននឹងអាយុចុងខែទិញបុណ្យសព។